សួស្តីទាំងអស់គ្នាឥឡូវខ្ញុំនឹងបង្ហាញអំពីប្រភេទអេក្រង់ Huawei ដែលជាប្រភេទអេក្រង់ស្រីចេញពីក្រុមហ៊ុនហ្មងអញ្ចឹងប្រភេទចេញពីក្រុមហ៊ុនគឺមានកូដវាមាន serial number អញ្ចឹងណាអញ្ចឹងឥឡូវយើងទៅមើលខាងក្នុងទាំងអស់គ្នាតើប្រភេទអេក្រង់ Mate 30 Pro ដែលចេញពីក្រុមហ៊ុនហ្នឹងវាមានភ្ជាប់មកអីខ្លះអូខេឥឡូវយើងដោះមកមើលខាងក្នុងអញ្ចឹងសម្រាប់ប្រភេទអេក្រង់ Mate 30 Pro លោកអ្នកឃើញហើយគឺវាមកជាមួយនឹងសុំតួរបស់វាហ្មងហើយសម្រាប់ខាងក្នុងគឺវាមានបន្ថែមនៅថ្មបាទថ្មដុំញ័រហើយវាមានសៀលការពារច្រើនហើយអញ្ចឹងប្រភេទក្លុំបេអេក្រង់ Mate 30 Pro នេះលោកអ្នកពេលផ្លាស់ប្ដូរទៅបាទគឺពេញចិត្តតែម្ដងដោយសារតែប្រភេទនេះយើងមិនមែនជាប្រភេទដែលអេក្រង់នៅទីផ្សារដែលវាមកតែអេក្រង់ទេគឺវាមក set អញ្ចឹងជាមួយនឹងអេក្រង់ជាមួយនឹងថ្មផងដែរបាទអញ្ចឹងបើសិនជាលោកអ្នកត្រូវការផ្លាស់ប្ដូរអីគឺយើងអាចអញ្ជើញមក Open Store បានហើយគ្រឿងបន្លាស់គឺធានាស៊ីមជូនលោកអ្នកតែម្ដង